បាទមួយរឿងទៀតមុនជូនទៅលោកសុខាបាទគឺទៅកាន់ករណីមួយទៀតបាទគឺបរិសុទ្ធជាតិបារាំងម្នាក់បាទចាក់សម្លាប់សង្សារជាច្រើនក្បិតហើយក៏ដុតបាទភ្លើងធ្វើអត្តឃាតខ្លួនឯងតាមក្រោយហើយកាលនេះបង្កជាអគិភ័យឆាបឆេះបន្ទប់ជួលមកកន្លែងនៅក្នុងខណ្ឌទូកោកហើយក៏ផ្អើលដល់សមត្ថកិច្ចក៏ដូចជាបងប្អូនប្រជាពលរដ្ឋហើយព័ត៌មានមួយនេះក៏ល្បីក៏ក្រើកដែរបាទឃើញថាមនុស្សឥឡូវដូចជាប្រៃផ្សាយមែនទែនអីក៏ហ៊ានធ្វើដែរដែលក្នុងករណីនេះគឺបរិសុទ្ធម្នាក់ជាជនជាតិបារាំងបានចាក់សម្លាប់នារីជាសង្សារនឹងគឺជាជនជាតិខ្មែរបាទហើយចាក់ច្រើនក្បិតមែនទែនបណ្ដាលឲ្យស្លាប់រួចហើយនឹងក៏ដុតភ្លើងបំរុងធ្វើអត្តឃាតខ្លួនឯងនៅក្នុងបន្ទប់ជួលតាមក្រោយបាទបង្កជាអគិភ័យដែលបានកើតឡើងយ៉ាងសន្ធោសន្ធៅតែម្ដងមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបារីកាទៅរថយន្តពលរដ្ឋអគិភ័យទៅបាញ់ពលុតហើយហេតុការណ៍កាលនេះគឺបានកើតឡើងនៅម៉ោង 11:25 នាទីព្រឹកបាទនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ដែលស្ថិតនៅចំណុចនឹងផ្ទះលេខ46ផ្លូវ558បាទភូមិ12សង្កាត់បឹងកក់ទី1ខណ្ឌទូកករាជធានីភ្នំពេញជនជាតិបារាំងដែលចាក់សម្លាប់ស្ត្រីជាសង្សារបាទភេទប្រុសអាយុ56ឆ្នាំគឺជាអ្នកដែលមានមុខរបរបាទអ្នកធ្វើនំភីហ្សាបាទហើយជាអ្នកជួលបន្ទប់ហើយចំណែកឯនារីរងគ្រោះគឺឈ្មោះថានៃសៃអូនអាយុ22ឆ្នាំបាទគឺជាជនជាតិខ្មែរហើយមុខរបរនឹងគឺរៀនធ្វើសក់ធ្វើកញ្ចក់ហើយបើតាមប្រភពពីកន្លែងកើតហេតុបានបញ្ជាក់ថានៅមុនពេលកើតហេតុនឹងប្រជាពលរដ្ឋបានឃើញផ្សែងខ្មោលខ្មាញ់ចេញពីបន្ទប់ជួលនឹងក៏ឃើញមានអណាតភ្លើងឆាបឆេះសន្ធោសន្ធៅហើយនឹងក៏បញ្ញាព្រេកាជូនដល់កម្លាំងសមត្ថកិច្ចមូលដ្ឋានដើម្បីតកតងទៅការរជនពលរដ្ឋគីភ័យភ្លាមភ្លាមរជនពលរដ្ឋគីភ័យក៏បានចេញជាច្រើនគ្រឿងទៅជួយអន្តរាគមបាញ់ពលុតហើយបន្ទាប់ពីបាញ់ពលុតហើយសមត្ថកិច្ចក៏បានចុះទៅពិនិត្យនៅក្នុងបន្ទប់ដែលឆាបឆេះខាងលើនឹងឃើញថាមានមនុស្សស្រី2សំទោសមនុស្សប្រុសស្រី2នាក់បានឆេះស្លាប់ទាំង2នាក់តែម្ដងនៅក្នុងភ្នក់ភ្លើងហើយបន្ទាប់មកទៀតក៏បានតកតងទៅកាន់សមត្ថកិច្ចជំនាញដើម្បីធ្វើការសោវិច័យទៅលើសពបាទមនុស្សប្រុសនិងមនុស្សស្រីទាំង2នាក់ខាងលើនឹងអញ្ចឹងនៅក្នុងប្រតិបត្តិការខាងលើនេះកម្លាំងសមត្ថកិច្ចជំនាញបានប្រាប់ប្រាស់រជនពលរដ្ឋគីភ័យចំនួន10គ្រឿងក្នុងនោះក៏មានរជនពលរដ្ឋអគិភ័យរបស់ការិយាល័យរាជធានីភ្នំពេញ10គ្រឿងប្រើប្រាស់ទឹកអស់10លានស្មើនឹង40ម៉ែត្រគីបហើយចំពោះករណីអគិភ័យខាងលើនេះបាទគឺបានឆាបឆេះបន្ទប់ជួលទំហំ5គុណនឹង6ម៉ែត្របាទចំនួន1បន្ទប់រួមមានសម្ភារៈមួយចំនួនដែលបានបាត់បង់នៅក្នុងនោះដែរករណីនេះបាទក្រោយពីសមត្ថកិច្ចបាទគ្រប់គ្រងបានហើយនៅម៉ោង 12:15 នាទីថ្ងៃត្រង់ហើយក៏មានសមត្ថកិច្ចបាទខាងជំនាញកសិកម្មវិច័យបានចុះទៅពិនិត្យបាទហើយក៏ឃើញថាការស្លាប់នេះគឺដោយសារតែករណីឃាតកម្មនិងអត្តឃាតបាទគឺចាក់សម្លាប់ជនរងគ្រោះហើយជនសង្ស័យនឹងក៏បានដុតសម្លាប់ខ្លួនឯងនៅតាមក្រោយបាទដែលខុសពីការសន្និដ្ឋានដំបូងបងប្អូនប្រជាពលរដ្ឋក៏សន្និដ្ឋានថាមានករណីអគិភ័យមានករណីអគិភ័យក្រោយមកទៀតអ្នកដែលបានដឹងថាបន្ទប់ជួលនឹងគេមានជួលគ្នា2នាក់អញ្ចឹងទៅគាត់ក៏ស្រែកថាមានមនុស្សជាប់នៅក្នុងនឹង2នាក់តែអត់ទាន់ឃើញចុះមកទេបាទអញ្ចឹងប្រហែលជាមានគ្រោះថ្នាក់មានអីហើយបាទខំបារម្ភបាញ់ទឹកបាញ់អីដើម្បីបលុតហើយជួយសង្គ្រោះគាត់មកអញ្ចឹងណាដល់ពេលយើងបាញ់បលុតហើយរលត់ហើយបាទឃើញថាសង្គ្រោះគាត់អត់បានគឺជារឿងមួយដែលសោកស្ដាយប៉ុន្តែនៅពេលដែលសមត្ថកិច្ចក៏សោកវិច័យមកតង់ទៀតបានដឹងថាករណីនេះមិនមែនជាអគិភ័យដែលកើតឡើងធម្មតាហើយឆាប់ឆេះបាទអ្នកនៅខាងក្នុងចេញអត់រួចទេបាទកើតឡើងដោយសារតែករណីឃាតកម្មនិងអត្តឃាតដោយបរិសុទ្ធជនជាតិបារាំងនេះចាក់សម្លាប់សង្សារហើយទើបដុតខ្លួនឯងតាមក្រោយបាទបាទរឿងនេះរឿងបាត់ល្មើសនេះកន្លងមកឃើញមានជនល្មើសខ្មែរយើងជាច្រើនខ្មែរខ្មែរមួយចំនួនណានឹងហើយសមត្ថកិច្ចក៏បានធ្វើការចាប់យកទៅផ្ដន្ទាទោសប៉ុន្តែដោយឡែកចម្លែករឿងនេះគឺជនជាតិបារាំងបាទជនជាតិបារាំងអាយុ56ឆ្នាំនាងនឹងអាយុ22ឆ្នាំដូចជាខុសវ័យច្រើនដែរនឹងហើយប្រហែលជាមានការប្រច័ណ្ឌហើយបាទរឿងដល់ថ្នាក់ចាក់សម្លាប់ហើយដុតខ្លួនឯងទៅទៀតនឹងដុតខ្លួនឯងទៅទៀតអញ្ចឹងទុកឲ្យសមត្ថកិច្ចធ្វើការណែប្រន្ទាទោសចោះធ្វើបាត់តែជាជនជាតិបារាំងមែនតែយើងមកប្រព្រឹត្ត
អញ្ចឹងថាបានន័យថារឿងស្នេហាហ្នឹងគឺថាធំជាងជំងឺចុះក្អួតហ្នឹងមែនតែឡើយស្លាប់ទាំងពីរហ្នឹងឡើយស្លាប់ទាំងពីរដុតមកដុតទាំងខ្លួនឯងទៅមកថាអញ្ចឹងបាទហ្នឹងឲ្យចូលរួមសោកស្ដាយដែរជាមួយនឹងក្រុមគ្រួសារអ្នកក្មេងស្រីអាយុ22ឆ្នាំនោះមិនដឹងថាមានរឿងអីដែលដល់ថ្នាក់ដែលគាត់ចាក់សម្លាប់ហើយគាត់បូជាជីវិតខ្លួនឯងបន្តទៀតណាបាទហ្នឹងអរគុណចាស់ឥឡូវនេះចូលដល់រឿងខ្ញុំវិញតកតងទៅនឹងសិស្សសាលានៅខាងខេត្តកំពង់ឆ្នាំងសមត្ថកិច្ចរួមទាំងលោកគ្រូអ្នកគ្រូបានប្រមែលប្រមូលបន្ទាប់ពីកិច្ចសាលាមិនចូលរៀនមានម្ដងពេលនេះហើយនៅតែមានក្មេងកិច្ចសាលាអញ្ចឹងបងប្អូនកំពុងជំនាញប្រមត្តន់នៅក្នុងខេត្តកំពង់ឆ្នាំងស្រុកកំពង់ត្រឡាចសហការជាមួយនឹងប៉ុស្តិ៍រដ្ឋបាលជាមួយនឹងលោកគ្រូអ្នកគ្រូវិទ្យាល័យហ៊ុនសែនកំពង់ត្រឡាចស្ថិតនៅក្នុងភូមិសាលាលេខ5ក្នុងឃុំអូរឫស្សីបាទអូរឫស្សីស្រុកកំពង់ត្រឡាចបានប្រមូលសិស្សគិច្ចសាលាមិនចូលរៀន8នាក់យកមកធ្វើការអប់រំបាទបន្ទាប់ពីធ្វើការអប់រំហើយក៏ឲ្យទៅលំនៅឋានវិញកាលពីចុងខែវិច្ឆិកាកន្លងទៅនេះទៅតាមលោកវរៈស្នេហ៍ទូពេជ្រសុផានីអធិការរងព្រំបន្ទាន់ស្រុកកំពង់ត្រឡាចបានបញ្ជាក់ថាកំពុងសមត្ថកិច្ចបានរៀបចំផែនការដើម្បីធ្វើការផ្សព្វផ្សាយបន្ទាប់ពីការចាប់ក្មេងនៅកិច្ចសាលានឹងមកធ្វើការផ្សព្វផ្សាយពីច្បាប់ចរាចរណ៍ផងច្បាប់គ្រឿងញៀនផងនិងច្បាប់ព្រំបន្ទាន់នៅក្នុងសាលាផងជាពិសេសចំពោះក្មេងៗដែលកិច្ចសាលាហើយអាជ្ញាធរនឹងធ្វើការតាមដានទៅលើក្មេងៗដែលកិច្ចសាលាមិនចូលរៀននឹងស្លៀកពាក់សលើខ្មៅក្រោមយូកតាបមកដូចគេដូចឯងហ្នឹងប៉ុន្តែចេញពីផ្ទះមកសុំលុយឪពុកម្ដាយទៅរៀនតែប្រកាសជួបជុំគ្នាគាត់កិច្ចសាលាមិនចូលរៀនទៅអង្គុយនៅកន្លែងផ្សេងហ្នឹងអង្គុយខ្វេះ Facebook ហ្នឹងមើល smartphone ហ្នឹងទៅអត់ចូលរៀនដូច្នេះឥឡូវនេះសមាជិកគាត់បានធ្វើការប្រមូលហើយសង្ឃឹមថានៅតាមបណ្ដាខេត្តនៅតាមបណ្ដាខេត្តកន្លងមកឃើញខេត្តផ្សេងផ្សេងទៀតមានខេត្តព្រៃវែងស្វាយរៀងក៏មានការប្រមូលដែរណាសិស្សដែលកិច្ចសាលាហ្នឹងអញ្ចឹងឥឡូវនេះមាននៅបន្តទៅទៀតអញ្ចឹងសង្ឃឹមថាសមត្ថកិច្ចក៏ដូចជានាយកសាលាសហការជាមួយនឹងសមត្ថកិច្ចមូលដ្ឋានធ្វើការស្រាវជ្រាវទៅលើសិស្សពីព្រោះថាវិជ្ជាជាទ្រព្យជាប់ប្រាណចោលលួចមិនបានចាយច្រើនរឹតតែចម្រើនហើយហេតុអីបានជាក្មេងៗនឹងគាត់មិនយល់គាត់គិតពីបច្ចុប្បន្នសុវ័យពេលបច្ចុប្បន្នប៉ុន្តែថ្ងៃក្រោយទៅតែនេះដល់ឥឡូវដូចជាជាង10ឆ្នាំណា8 10 9 10តែ5ឆ្នាំ6ឆ្នាំ7ឆ្នាំទៀតចង់បានប្រពន្ធវិញតែចង់បានប្រពន្ធហើយចំណេះអាចមាននៅក្នុងខ្លួនហើយបានអីធ្វើដើមទុនបាទឥឡូវនេះក្នុងសម័យបច្ចេកវិទ្យានេះគឺគេប្រកួតប្រជែងគ្នាការចេះដឹងហើយបើកូនក្មួយអត់មានការចេះដឹងអីផងហើយគិតពីសបាយមុនហើយຕົកតាមក្រោយអាហ្នឹងរស់នៅនាំធ្ងន់ផែនដីទេអញ្ចឹងគួរតែណែគិតពិចារណាឡើងវិញណាក្មួយណាឪពុកម្ដាយណាដោយឪពុកម្ដាយណាអញ្ចឹងគឺថាចិញ្ចឹមកូនបីបាច់ថែរក្សាមកហើយមិនត្រឹមតែថែរក្សាផ្ដល់ចំណីអាហារសម្រាប់បំពាក់មើលថែរក្សាសុខភាពទេគឺផ្ដល់នៅការអប់រំអប់រំនៅក្នុងផ្ទះអប់រំនៅក្រៅផ្ទះហើយបើអប់រំក្រៅផ្ទះបងកូនក្មួយមិនចូលទៅសាលាទៀតអានឹងធ្វើម៉េចធ្វើម៉េចដើម្បីរស់ដើម្បីរស់ទៅថ្ងៃអនាគតពីព្រោះឪពុកម្ដាយមិនជឿតាមយើងជាប់មួយជីវិតណាព្រោះគាត់ទៅមុនបាទត្រូវគិតអញ្ចឹងតពាំងស្នងរស័យអញ្ចឹងបើតពាំងវាស្អុយឲ្យលួយហើយបានអីស្នងហ្នឹងអញ្ចឹងសូមការរំលឹកទៅដល់បងប្អូនកូនក្មួយណាគឺថាចំណេះវិជាគឺជាទ្រព្យជាប់ប្រាណចាយច្រើនរត់តែចម្រើនមិនថាចាយចំណេះវិជាណាតែបើបងប្អូនអត់មានចំណេះវិជាធ្វើម៉េចទៅហ្នឹងអរគុណច្រើនឥឡូវនេះចូលដល់មួយរឿងទៀតបាទតកតងទៅនឹងយើងអស់ម៉ោងអស់ម៉ោងបាទហ្នឹងអញ្ចឹងជម្រាបសូមសម្រាប់មួយផ្លែសិនយើងខ្ញុំទាំងពីរអ្នកនឹងជួបបងប្អូននៅក្នុងវគ្គទី3នៅពេលបន្តិចទៀតនេះ
ស្វាគមន៍ទស្សនិកជនជាថ្មីម្ដងទៀតមកកាន់ការផ្សាយផ្ទាល់នៅក្នុងវគ្គទី2ឥឡូវនេះបន្តទៅកាន់ព័ត៌មានជាបន្តទៀតបាទគឺផ្ដើមពីព័ត៌មានមួយបាទតកតងទៅនឹងករណីនេះគឺទាលុយបាទមិនបានគម្រាមបង្ហោះរូបអាក្រាតបាទហើយអតីតសង្សារហ្នឹងក៏ទ្រាំលែងបានបាទគឺប៉ណ្ដឹងទៅកាន់ PM ឲ្យឃាត់ខ្លួនតែម្ដងបាទអញ្ចឹងរឿងនេះបើតាមការរៀបរាប់ពីនារីជាសង្សារក៏ថាម្ដងហើយម្ដងទៀតដោយសារតែសង្សាររបស់ខ្លួនហ្នឹងអាចនិយាយថាមិនមែនសង្សារបច្ចុប្បន្នទេបាទគឺអតីតសង្សារបែកគ្នាហើយក៏ប៉ុន្តែនៅតែឆាតមកគម្រាមខាងស្រីហ្នឹងដើម្បីទាលុយបាទម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដោយសារតែគេមានចំណុចខ្សោយរបស់ខាងស្រីនៅក្នុងដៃណាគឺគេមានរូបអាក្រាតដល់ពេលអញ្ចឹងទៅក៏ចេះតែគម្រាមដល់ពេលចុងក្រោយបាទគឺខាងស្រីហ្នឹងក៏ក៏ទ្រាំលែងបានបាទក៏បង្ហើបរឿងហ្នឹងប្រាប់ម្ដាយបាទហើយក៏បានប្តឹងកងរាជអាវុធហត្ថរហូតដល់ឈានដល់ការចាប់ខ្លួនតែម្ដងបាទចេះយុវជនដែលគម្រាមបង្ហោះរូបអាក្រាតរបស់សង្សារបាទគាត់លើកឡើងថាបើមិនព្រមឲ្យប្រាក់ទេបាទឲ្យឈ្មោះថាស្រូនកកដាអាយុ20ឆ្នាំដែលជាជាងភ្លើងហ្នឹងមានទីលំនៅក្នុងភូមិជំនីខាងជើងឃុំកំពង់រៀបស្រុកព្រៃកបាសខេត្តតាកែវបាទគឺត្រូវបានបាទកងកម្លាំងកងរាជអាវុធហត្ថបាទក្រុងសំពៅពូនបានធ្វើការឃាត់ខ្លួនកាលពីវេលាម៉ោង 16:30 នាទីរសៀលនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024កន្លងទៅនៅផ្លូវជាតិលេខ21បាទហើយប្រាប់បើតាមប្រភពពីសមត្ថកិច្ចបាទកងរាជអាវុធហត្ថបាទនៅខាងក្រុងសំពៅពូនបានឲ្យដឹងថាជនក្នុងគ្រួសារនិងជនសង្ស័យនឹងគឺជាអតីតសង្សារនឹងគ្នាដែលស្គាល់គ្នាក៏ដូចជាតំណាក់តំណងគ្នាតាមរយៈ Facebook តាំងពីខែតុលាឆ្នាំ2023មកហើយបច្ចុប្បន្នពួកគេនឹងក៏បានបម្រើការងារនៅក្នុងរោងចក្រជាមួយគ្នាដែរបាទហើយចាប់តាំងពីខ្លាយជាសង្សារនឹងគ្នាមកពួកគេនឹងក៏ធ្លាប់បានដូចថារួមរស់ជាមួយគ្នាអញ្ចឹងទៅចំនួនច្រើនលើកច្រើនសារដែរបាទហើយក៏នៅពេលដែលមានតំណាក់តំណងតាមរយៈ Video Call នឹងជនសង្ស័យតែងតែលបួងឲ្យជនក្នុងគ្រួសារនឹងដោះសម្ដីបំពាក់ជារឿយៗដើម្បីឲ្យគេនឹងគឺដូចថាមើលអញ្ចឹងណាហើយធម្មតាមនុស្សកំពុងស្រឡាញ់គ្នាហើយក៏ធ្លាប់នៅជាមួយគ្នាដែរដល់ពេលអញ្ចឹងខាងស្រីក៏ຕົកចិត្តក៏ຕົកចិត្តដោយសារតែខាងប្រុសនោះប្រកែកលួងផងអញ្ចឹងក៏ធ្វើតាមគេអញ្ចឹងទៅបាទហើយខាងប្រុសហ្នឹងក៏លួចថតវីដេអូរីកອດវីដេអូហ្នឹងទុកក៏ប៉ុន្តែដោយសារតែអត់ទ្រាំនឹងទង្វើមាក់ងារជាប្រមាថអត់បានអញ្ចឹងកាលពីអំឡុងខែសីហាឆ្នាំ2024ហ្នឹងនារីរងគ្រោះហ្នឹងក៏បានសំបែកបាទសំបែកពីសង្សារហ្នឹងក៏ប៉ុន្តែសង្សារហ្នឹងគឺអត់ព្រមបែកទេបាទនៅតែខំមកតាមឆាតជារឿយរឿយបាទហើយទាលុយជារឿយរឿយដែរបាទហើយបន្តមកទៀតម្ដងនេះថាសុំលុយ15ដុល្លារ20ដុល្លារអញ្ចឹងតែខ្លះឈានដល់100ដុល្លារទៀតបាទដែលសុំពីនារីរងគ្រោះដែលជាអតីតសង្សារហ្នឹងហើយដោយគម្រាមថាបើសិនជាមិនបានឲ្យលុយនឹងទេគេនឹងមហោះរូបអាក្រាតព្រោះគេមានចំណុចខ្សែនៅក្នុងដៃគឺរូបអាក្រាតដែលធ្លាប់វីដេអូខលជាមួយគ្នាហើយដោះសម្ពាធបំពាក់អីចឹងទៅបាទអញ្ចឹងហើយដោយមិនចង់វែងឆ្ងាយនឹងទោះរឿងអាស្រូវខាងស្រីនឹងគឺជាតែរបៀបថាខំមាត់សង្កត់ចិត្តចឹងទៅឲ្យលុយទៅជនសង្ស័យនឹងជាហូហែទីប្រមាណបានប៉ុណ្ណឹងទីប្រមាណបានប៉ុណ្ណឹងបាទមិនតែប៉ុណ្ណោះគឺជនសង្ស័យនឹងក៏បានខេក account Facebook របស់ជនក្នុងគ្រួសារនឹងផ្ញើរូបអាក្រាតរបស់ជនក្នុងគ្រួសារនឹងទៅកាន់មិត្តភ័ក្តិជាបន្តបន្តប្រមាណជា10នាក់ទៀតបាទមានន័យថាបែកគ្នានេះលក្ខណៈថាខ្លួននេះដូចជាមិនអស់ចិត្តណាបាទគឺសុំលុយគេហើយគេឲ្យលុយហើយប៉ុន្តែរូបអាក្រាតនេះគឺនៅតែបែកដដែលបាទគឺនៅតែផ្ញើទៅមិត្តភ័ក្តិរបស់ខាងស្រីនឹងទៀតអញ្ចឹងហើយក៏បានរូបបយោជនក្នុងគ្រួសារនឹងទៅដាក់ជា profile Telegram ដើម្បីលក់វីដេអូអាក្រាតកាយរបស់ជនក្នុងគ្រួសារឲ្យទៅមនុស្សជាច្រើនថែមទៀតបាទធ្វើអាជីវកម្មទៀតធ្វើអាជីវកម្មទៀតបាទទាំងដែរគេធ្វើតាមខ្លួនរហូតទៅបើជាខ្លួនត្រូវការ10ដុល្លារ20ដុល្លារ100ដុល្លារគេឲ្យរហូតដើម្បីដូចថាបិទបាំងរូបអាក្រាតហ្នឹងណាប៉ុន្តែខ្លួននឹងគឺនៅតែយកទៅធ្វើអញ្ចឹងដដែលបាទយើងទៅគឺគាត់ដូចលក្ខណៈថាមនុស្សដាច់លុយតច្រកដល់ពេលអញ្ចឹងចេះតែនឹកឃើញតែកំណត់ប្លែកប្លែកយកទៅធ្វើអាជីវកម្មដើម្បីបានលុយត្រឡប់មកវិញអញ្ចឹងទៅអញ្ចឹងរហូតដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024កន្លងទៅនេះជនសង្ស័យក៏បានគម្រាមទារលុយពីជនក្នុងគ្រួសារចំនួន150ដុល្លារបន្ថែមទៀតដោយនិយាយថាបើសិនជា
មិនអោយទេនឹងបង្ហោះរូបអាក្រាតរបស់ជនក្នុងគ្រួសារនឹងហើយហើយដោយអត់ទ្រាំលេងបានបាទទៅជនក្នុងគ្រួសារនឹងយករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់ម្ដាយហើយម្ដាយនឹងក៏នាំកូនស្រីទៅដាក់ពាក្យប្តឹងបាទហើយកងកម្លាំងកងរាជវរហាត់នៅខាងក្រុងសំបើពូនក៏បើកការស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យនៅរុស្ស៊ីថ្ងៃដដែលតែម្ដងបាទហើយនឹងបានគុំសំណុំរឿងបាទបញ្ជូនទៅកាន់ទីបញ្ជាការដ្ឋានកងរាជវរហាត់ខេត្តកណ្ដាលចាត់ការបន្តតាមនីតិវិធីផ្លូវច្បាប់ផងដែរអរគុណដល់សមាជិកកងរាជវរហាត់បាទគឺប្តឹងថ្ងៃហ្នឹងឃាត់បានថ្ងៃហ្នឹងតែម្ដងបាទបាទរឿងថតសង្សារថតស្រីស្នេហ៍ជាកំណាន់ចិត្តធ្វើជាចំណាប់ខ្មាំងនោះដូចជាកន្លងមកហ្នឹងមិនមែនរឿងថ្មីទេបងប្អូនរឿងនេះរឿងចាស់យូរហើយតែវាកើតបន្តបន្តចំពោះយុវជនដែលស្នេហាគ្នាដំបូងហើយត្រូវរូវគ្នាហើយក៏គេមានផែនការគេមានផែនការទៅខាងមុខថានឹងបែកបាក់គ្នាគេយករូបនឹងធ្វើជាចំណាប់ខ្មាំងណាហើយខាងស្រីគេមានការអៀនខ្មាស់អញ្ចឹងទេសូមឲ្យបងប្អូនដែលពេញវ័យគឺថាយើងស្រឡាញ់គ្នាកុំផ្ដាល់ខ្លួនប្រានអីងាយងាយច្រើនពេកហើយមិនតែប៉ុណ្ណោះបច្ចេកវិទ្យាវាទំនើបផងថតថតហើយយកទៅធ្វើជាចំណាប់ខ្មាំងតែសុំបែកដោះលែងមិនឲ្យដោះលែងទៀតគឺគម្រាមបញ្ចេញរូបរាងកាយអាក្រាតហ្នឹងហើយយកលុយជាបន្តបន្ទាប់ណាអញ្ចឹងទេណែបងប្អូនត្រូវគិតមើលអំពីឪពុកម្ដាយរបស់យើងនឹងអ្វីដែលវាមិនទាន់ពិតប្រាកដមិនទាន់ជួលជ្រើមនាំគ្នាទៅធ្វើឲ្យខុសប្រពៃណីណានឹងពីព្រោះប្រពៃណីរបស់យើងវាផុសផង់ណាហើយយើងនាំគ្នាស្រឡាញ់គ្នាមុនដល់ពេលមិនបានទេគឺបង្ហោះរូបអាក្រាតអញ្ចឹងគឺច្រើនគ្នាហើយកន្លងមកនឹងធ្វើជាចំណាប់ខ្មាំងហ្នឹងអញ្ចឹងសូមកុំឲ្យមានបន្តទៅទៀតពីព្រោះរឿងនេះវាជារឿងមួយដែលអាចកំបាំងអ្នកណាមួយរឿងស្នេហាអ្នកណាមួយក៏ជិះវាមិនរួចដែរបណ្ដៃនៅក្នុងក្របខ័ណ្ឌតាមប្រពៃណីតាមប្រពៃណីអឺមួយទៀតលោកសុខាលក្ខណៈថាមនុស្សកំពុងស្រឡាញ់គ្នាទុកចិត្តគ្នាខ្លាំងបាទប៉ុន្តែយើងមើលអត់ឃើញថ្ងៃមុខថាវាកាត់រឿងអីកាត់ឡើងទេដល់ពេលបែកបាក់គ្នាទៅចាប់ផ្ដើមរកចំណុចខ្សោយគ្នារៀងខ្លួនអ្នកខ្លះហែកហួរគ្នាក្នុងបណ្ដាញសង្គមហែកពីចរិតគេណាប៉ុន្តែអ្នកខ្លះទៀតហ្នឹងគឺគាត់មានលក្ខណៈថារូបអក្រាតមានអីក្នុងដៃគាត់បញ្ចេញតែម្ដងហ្នឹងហើយបាទអញ្ចឹងរឿងនេះវាច្រើនហើយកន្លងមកអញ្ចឹងបងប្អូនបើថាស្នេហាគ្នាយើងមើលផ្លូវចិត្តមានជំរឹះណាមានជំរឹះច្រើនសម្រាប់ក្មេងស្រីស្រីគួរតែជ្រើសរើសជំរឹះច្រើនបន្តិចអ្នកណាមួយដែលមានចិត្តគំនិតល្អហើយបើគេពិតប្រាកដគេមិនថតទេអញ្ចឹងនោះបាទគេខ្មាស់អៀនណាយើងទៅថតអាក្រាតកាយហើយអាហ្នឹងបើណាអ្នកដែលថតហ្នឹងគឺគេមានកម្រងឲ្យស្រេចដែរបាទយកយើងថ្ងៃណាមួយគេធ្វើជាចំណាប់ខ្មាំងហើយអញ្ចឹងឲ្យចងចាំបងប្អូនកូនក្មួយក្រៅក្រៅទៀតអ្នកណាដែលមានចំណាប់អារម្មណ៍ខាងថតហ្នឹងគេថាຕົກຢ່າຖອດຖືອີ່ບໍ່ຍັງຮອດថ្ងៃជាមួយគ្នាទៀតຖອດຈະស្អីទៀតຖ້າແມ່ນຖອດຖອດມາឲ្យគេមើលតែមានត្រូវមានការគិតអញ្ចឹងបាទអរគុណច្រើនអញ្ចឹងសូមបញ្ចប់ត្រឹមប៉ុណ្្នឹងចាស់លីហេមានអីបន្តទៀតបាទឥឡូវខ្ញុំទៅមួយរឿងទៀត